ទៅនឹងប្រទេសកូរ៉េវិញប្រទេសកូរ៉េគឺបានរងនៅការជួយដីបាទរំជួយដីនេះគឺបានកើតឡើងបាទកាលពីចុងខែតាកន្លងទៅដែរទៅក្នុងនោះគឺបានធ្វើឲ្យខូចខាតបាទនៅឆ្នេរតំបន់ឆ្នេរសមុទ្រឡូនៀនបាទតំបន់ឡូសមុទ្រឡូនៀននឹងដែលធ្វើឲ្យខូចខាតផ្ទះរហូតដល់250ខ្នងដែលនៅលើកោះសាគីថូសដែលនៅក្នុងនោះក្នុងចំណោម250ផ្ទះដែលខូចខាតហ្នឹងគឺ120ផ្ទះនេះគឺมันអាចរស់នៅបានទេចង់ឲ្យថាបើសិនជាទៅវាអាចបាក់រលំបន្តទៀតអញ្ចឹងវាជាបរិបទអត់ហ៊ានចូលនៅទេបាទបើតាមការបញ្ជាក់ពីលោកវ៉ាន់សៀលីសដែលជាវិស្វករនៅកោះសាគីថូសដែលបានរងគ្រោះដោយគ្រោះរំជួយដីនេះផ្ទាល់តែម្ដងបានបញ្ជាក់ថាចំពោះរបបទាត់ការខូចខាតដែលបណ្ដាលមកពីការរំជួយដីនេះមិនធ្ងន់ធ្ងរដោយអ្វីដែលពួកគាត់បានគិតទេគឺថាគាត់គិតថាធ្ងន់ធ្ងរជាងនឹងទៀតពេលដែលវារំជួយខ្លាំងប៉ុន្តែត្រូវនឹងមកវាអត់អីបាទប៉ុន្តែយ៉ាងណាក៏ដោយអ្នកស្រុកមួយចំនួនក៏កំពុងតែពិភាក្សាគ្នាថាតើផ្ទះដែលគាត់ខូចខាតនោះគួរតែសាងសង់ឡើងវិញដែរឬទេពីព្រោះថាអាចខ្លាចថាពេលសាងសង់ទៅមាននៅការគ្រោះជួយម្ដងទៀតអីទៅអញ្ចឹងវាគាត់កំពុងតែគិតមើលសិនយ៉ាងណាក៏ដោយគឺលោកវ៉ាសលីដែលរូបភាពនឹងឃើញតែអាល់កូហលនេះគឺគាត់បាននិយាយថាដូចផ្ទះនៅខាងក្រៅគាត់ចឹងគាត់បាយគាត់នោះគឺមានថ្មកំបោរធ្លាក់នៅកណ្ដាលផ្លូវក្នុងពេលជួយដីប៉ុន្តែសម្ងាត់ហើយដែលមិនត្រូវមនុស្សបាទសម្ងាត់ដែលឲ្យមនុស្សដើរកាត់ហ្នឹងបើសិនជាមនុស្សដើរកាត់ហ្នឹងគឺត្រូវតែបាត់បង់ជីវិតថែមទៀតហើយឥឡូវនេះគឺគេបានសម្អាតកំទេចកំទីចេញហើយប៉ុន្តែយ៉ាងណាក៏ដោយឃើញថាផ្លូវមួយចំនួននៅឡើងតំបន់កំពង់ផែអីហ្នឹងគឺបែងចែកស៊ីម៉ងគឺហែកចេញពីគ្នាតែម្ដងបាទហើយនៅក្នុងវិទ្យាសាស្ត្រការបញ្ជាក់ពីវិស្វករដែរនោះក៏បានបញ្ជាក់ថាគាត់ជាមួយនឹងសហការីរបស់គាត់ដែលជាវិស្វករផ្សេងទៀតឬដូចជាបុគ្គលផ្សេងទៀតនឹងគឺកំពុងតែដោះស្រាយរឿងបញ្ហាផ្ទះដែលខូចខាតនឹងពីព្រោះថានិយាយទៅគឺចែកថាបើសិនជាបើផ្ទះនឹងទុកចោលផ្ទះនឹងខូចនឹងគឺមនុស្សគួរតែកុំចូលអីខ្លាចវារលំបាកវាតន់សុខភាព 100% ទេព្រោះថាក្រុមជួយនេះកើតឡើងតាំងពីចុងខែតុលាឯណោះបាទមកដល់ពេលនេះផលប៉ះពាល់នៅតែកើតមានហើយបងប្អូនវិជ្ជាប្រមៃចំនួនក៏មិនហ៊ានចូលទៅនៅក្នុងផ្ទះសម្បែងរបស់ខ្លួនដែរបាទអញ្ចឹងមានការរងចាំពីការបញ្ជាក់ពីសុខភាពពីសំណាក់អ្នកជំនាញជាពិសេសគឺវិស្វករដែលសាងសង់តែម្ដងអញ្ចឹងគេកំពុងទៅដើរសិក្សាជាមួយនឹងផ្ទះដែលខូចនៅតំបន់ឆេសមុទ្រឡូនៀននៃកោះសាគីថូសនេះដើម្បីធ្វើយ៉ាងណាដើម្បីឲ្យវិជ្ជាប្រវត្តិនោះគឺអាចចូលនៅបានបាទពួកថាវាមិនធម្មតាផ្ទះវិជ្ជាប្រវត្តិទេណាហាងទំនិញបាទទីតាំងកំពង់ផែបាទសុទ្ធតែតាមព័ត៌មានវិស័យជាច្រើនពោលថាទាំងអស់នេះគឺកន្លែងកោះសាគីថូសនេះគឺជាតំបន់ទេសចរមួយហើយកន្លែងដែលត្រូវការដឹកជញ្ជូនឬក៏សេវាកម្មផ្សេងៗផងដែរបាទចា៎